រថយន្តសំណព្វចិត្តរបស់បងប្អូនតម្លៃប្រកួតប្រជែងជាមួយនឹង Toyota Vigo សេរីឆ្នាំ2024បានចេញលក់ហើយមានការផ្លាស់ប្តូរផ្នែកខាងក្រៅ360ដឺក្រេកាន់តែស្អាតកាន់តែទាន់សម័យដងតែត្រូវចិត្ត100%តែម្ដងថ្មីៗនេះនៅទីផ្សារក្រៅប្រទេសមានការភ្ញាក់ផ្អើលជាថ្មីជាមួយនឹងរੂគរៀងនិងបច្ចេកវិទ្យារបស់រថយន្តថ្មីគឺ Kia Picanto សេរីឆ្នាំ2024ដែលបងប្អូនតែងតែហៅថា Morning Kia Picanto គឺជាផលិតផលរបស់ប្រទេសកូរ៉េ ជារជ្ជនលក្ខណៈគ្រួសារขนาดតូចដែលមានឈ្មោះបោះសំលេងជាយូនាស់មកហើយហើយក៏ជាម៉ាយេហៅចាស់ kosakata ផងដែរនៅកម្ពុជាយើងខ្ញុំជឿថាបងប្អូនមួយចំនួនប្រហែលជាបានស្គាល់ហើយបងប្អូនមួយចំនួនទៀតប្រហែលជាធ្លាប់មានអនុស្សាវរីយ៍ល្អៗជាមួយវាទៀតផងគៀបពីកាន់តូ2024មានការផ្លាស់ប្ដូររុករៀងផ្នែកខាងក្រៅស្ទើរតែ100%ដែលមើលទៅកាន់តែមានភាពទៀតាញនិងស្រស់សង្ហាព្រមទាំងមានបំពែកបច្ច័យវិជាតិដំណើរទំនើបប៉ុន្តែផ្នែកខាងក្នុងហាក់រាក់ នៅដដាលដោយស៊េរីឆ្នាំ2022 2023គៀបពីកັນតូស៊េរីឆ្នាំ2024ប្រើប្រាស់ម៉ាស៊ីនមាន2ជម្រើសជម្រើសទី1គឺម៉ាស៊ីនសាំង1.0លីត្រ3ស៊ីឡាំងអាចផលិតកម្លាំងបាន66សេះនិងកម្លាំងរមួលកង់80ញូតុនម៉ែត្រនិងជម្រើសទី2ប្រើប្រាស់ម៉ាស៊ីន1.2លីត្រ4ស៊ីឡាំងអាចផលិតកម្លាំងបាន83សេះនិងកម្លាំងរមួលកង់122ញូតុនម៉ែត្ររថយន្តនេះប្រອບលេខ5វគ្គអូតូនិងមានជម្រើសលេខដៃផងដែរចំពោះ រថយន្ត سي ប្រេងវិញជាម្ចំកាពីកាន់តូសេរីឆ្នាំ2024នេះចំណាយអស់4ទៅ5លីត្រជាងបំណោះក្នុងរយៈចម្ងាយ100គីឡូម៉ែត្របាននិយាយអំពីការ design ផ្នែកខាងក្រៅវិញតាមបែបរថយន្តអនាគតដោយផ្នែកខាងមុខមានបំពាក់សម្ណាញ់អមដោយធ្នល់កាងសងខាងមានទម្រង់ដោយទៅនឹងជ្រោមមុខខ្លាដែលគេហៅថា Tiger Nose Grill និងមានក្រូមេមួយ chnot នៅពីក្រម logo រាជនានាថ្មីបំពាក់ជាមួយនឹងចង្កៀង full LED រាជនានាថ្មីដែលគេឲ្យឈ្មោះថា Vicep design ដ៏មានទម្រង់ជាអសវាយដែលមានសមត្ថភាពទម្លាក់ដំឡើងស្វាយកូតដោយស្វាយប្រវត្តិពេលមានរថយន្តនៅផ្នែកខាងមុខបកកាត់ត្រដាងទៅនឹងចង្កៀង Matrix LED Headlight ដែលមានបំពាក់នៅលើរថយន្តទំនើបទំនើបមួយចំនួនផងដែរចំណែកចង្កៀងផ្នែកខាងក្រោយវិញក៏ជាប្រភេទ Full LED និងមាន Stop LED អស់កាត់ផ្ទៃពីផ្នែកម្ខាងទៅផ្នែកម្ខាងទៀតយ៉ាងស្រស់ស្អាតសម្រាប់រုပ်រៀងផ្នែកខាងក្រៅមើលទៅស័កសម្មអត់ខ្ចោះកាន់តែអំណាចនិងស្ព័រជាងមុនថ្មីមួយកម្រិតទៀតបាទ បានយាយអំពីយ៉ាន់កង់វិញក៏ត្រូវបានផ្លាស់ប្ដូរថ្មីផងដែរ Kia Picanto ស៊េរីឆ្នាំ2024ក៏បានបំពែកជាមួយនឹងយ៉ាន់អាលុយមីញ៉ូមដែលមានជម្រើសចាប់ពី14អ៊ីងដល់16អ៊ីងអាស្រ័យទៅលើអបសិនដែលបងប្អូនជ្រើសរើសដូចជា Kia Picanto Fashion, Picanto GT-Line និង Picanto X-Line ជាដើមជាមួយនឹងតម្លៃចាប់ពី18,999ដុល្លារទៅដល់20,000ដុល្លារជាងនៅទីផ្សារបរទេសហើយសម្រាប់ទីផ្សារកម្ពុជាវិញអាចមាន តម្លៃចាប់ពី2 20000ដុល្លារជាងឡើងទៅនៅពេលដែលរថយន្តនេះមានវត្តមានលក់នៅទីផ្សារពាណិជ្ជកម្មកម្ពុជាចូលមកដល់ផ្នែកខាងក្នុងវិញគឺជាកន្លែងដែលខ្ញុំហាក់អន់ចិត្តជាងគេដោយសារតែផ្ទៃខាងក្នុងផ្នែកចរាចរស្ទើរតែទាំងស្រុងមិនមានការផ្លាស់ប្ដូរដែលវាដូចទៅនឹង Kia Picanto សេរីឆ្នាំ2022និង2023ប៉ុន្តែផ្នែកចង្កូតបានផ្លាស់ប្ដូរការ design ទៅជារាងអសដេនិងមានប៊ូតុងជាច្រើនសម្រាប់ចុចបញ្ជានៅលើដៃចង្កូតជាដើមប្រើប្រាស់កូនសោ Smart Key អេក្រង់បែប Touch Screen ទំហំ8អ៊ីញអាចភ្ជាប់ជាមួយនឹង Apple CarPlay និង Android Auto ដោយមិនបាច់ប្រើខ្សែព្រមទាំងមានកាមេរ៉ាក្រោយមួយគ្រាប់និង Sensor ជំនួយក្នុងការចូចតរថយន្តដោយសវត្ថិភាពទៀតផងលរពីនេះទៅទៀតម៉ាស៊ីនត្រជាក់របស់វាអាចបញ្ជាបានពីតំបន់រថយន្តនេះមានបំពែកកៅអីស្បែក2ជួរមានសភាពធំទូលាយសមរម្យអាចជិះបានរហូតដល់5នាក់និងសល់គ្រប់ក្រ ாய் សម្រាប់ដាក់អីវ៉ាន់ធំគួសសម្ចំណែកមុខងារសវត្ថិភាពវិញពីកាន់តោទៅទូទួបាន ពងសុវត have... ្ថ the... ិភ appears... ាព7គ្រ economy... ាប really water... ់និងបំពាក់ប្រព័ន្ធសុវត្ថិភាពមួយចំនួនដូចជាប្រព័ន្ធ Frang ABS ខាងដើមសារពសក្ត័យម៉ូគីពីកាន់តូ2024មានការផ្លាស់ប្ដូរច្រើនសាកសំជារថយន្តលក្ខណៈគ្រួសារខ្នាតតូចលំដាប់ថវិកាដែលបងប្អូនមានជីវភាពល្មមល្មមអាចជៀវយកទៅប្រើប្រាស់បានសម្រាប់ការ design ផ្នែកខាងក្រៅវិញខ្ញុំពេញចិត្តសូមឲ្យពិន្ទុ9លឺ10ចុះបងប្អូនយល់យ៉ាងណាដែរបើមានលក់នៅកម្ពុជាតម្លៃត្រឹម20000តើបងប្អូនគួចជីកឬក៏គួចដក បន្តជិញយោបល់ខាងក្រោមសម្រាប់បងប្អូនដែលមិនទាន់ចុច subscribe channel របស់ខ្ញុំទេសូមមេត្តាជួយចុចម្នាក់មួយដើម្បីឲ្យ channel របស់ខ្ញុំឆាប់គ្រប់កោការបានប៊ូតុងប្រាក់យកទៅអួតប្រពន្ធកូនសូមអរគុណសម្រាប់ការទស្សនាជួបគ្នាវីដេអូបន្ទាប់